សវណ្ណទេមិខ្ញុំប្រកករណាសូមនមស្ការថ្វាយបង្គំប្រជុំ3នៃព្រះរតនត្រ័យមានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរពងពោះក្រៃលែងក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមចម្រើនពរលោកប្រុសលោកស្រីបត្រាបត្រីចាស់ទានប្រធានបុណ្យលោកអាចារ្យលោកតាលោកយាយពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីរីករាយជ្រះថ្លាអនុមោទនីក្នុងបុណ្យកុសលពេលនេះថាអភ័យទោសទុកជាមុនសំឡេងវាមកឈឺចំថ្ងៃបុណ្យហ្នឹងមុនបុណ្យហ្នឹងតិចសាឡាស់ល្អហើយបុណ្យហ្នឹងហើយចាំឈឺក៏វាមិនព្រមអញ្ចឹងពងកហ្នឹងទុកវាម្ដំព្រោះបើវារបស់យើងវាស្ដាប់តាមយើងហើយតែឈឺហ្នឹងវាមិនមែនរបស់យើងណាប៉ុណ្ណោះញាតិញោមខ្លះក៏ទំលេបថ្នាំរួចដែរមកពីឈឺហ្នឹងមិនមែនរបស់ញោមបានជាញោមទៅរកពេទ្យទាំងព្រឹកលេបមកពេលហើយនៅថ្ងៃល្ងាចអញ្ចឹងទៅហ្នឹងហើយលោកក៏អញ្ចឹងដែរមានដំណឹងថ្មីមួយជូនញាតិញោមក្តៅក្តៅដំណឹងមិញហ្នឹងជាដំណឹងមួយដ៏រន្ធត់ហើយក៏សប្បាយហើយក៏រីករាយបំផុតគាត់ថាមិនបានប្រាប់ញាតិញោមគួរឲ្យស្ដាយហ่ะគឺចង់ដឹងអត់ចង់ដឹងអត់បើមិនចង់ដឹងណាហើយខ្ជិលខ្ចប់ទៅពេញវិញក៏បានដែរដំណឹងហ្នឹងចែចង់ប្រាប់ញាតិញោមជាអោឡារឹកពេលនេះឲ្យដឹងទាំងអស់គ្នាថាលោកឈឺដូចប្រសក់ដែរអាហ្នឹងក្រែងញោមមិនដឹងបានមកប្រាប់ញោមឲ្យដឹងឥឡូវហ្នឹងមកប្រាប់ដល់អ្នកតកៅហ្នឹងមកប្រាប់ដល់ព្រៃកបាស់ហ្នឹងឲ្យដឹងក្រែងញាតិញោមមិនដឹងរឿងហ្នឹងណាលោកឈឺដូចយើងអញ្ចឹងហើយលោកមានបេះដូងអីហ៎ណូអត់បេះដូងងាប់បាត់ដឹងដែរដឹងថាលោកគ្រប់លោកហ្នឹងមានបេះដូងគ្រប់វត្តអញ្ចឹងដឹងដែរអូល្អអញ្ចឹងអាស្មានញោមអត់ដឹងបើបានញោមដឹងអញ្ចឹងល្អហើយពីណាគេថាបុសឲ្យកាត់បេះដូងថ្វាយព្រះផោទេបេះដូងຕົកនៅហ្នឹងហ្នឹងហើយហែកឆែកមើលមិញហ្នឹងឃើញតែអ្នកព្រៃកបាស់ហ្នឹងហើយបេះដូងហ្នឹងអញ្ចឹងបានមកទេសនៅហ្នឹងគឺផ្ដាសាយឈឺកកខ្ញុំមិននិយាយថ្ងៃនេះនិយាយបានចេញក្រាន់បើ3ថ្ងៃមុនហ្នឹងនិយាយអត់ចេញសោះទូរស័ព្ទញោមញាតហៅមកវល់តថាលោកឯណាមកលើកទូរស័ព្ទលោកជាសមីលីអីយកចលានសុខនេះអីក៏បាក់គូតបោមហ៎មែននេះឡានហ្នឹងបែបដឹកធ្ងន់យ៉ាងប៉ុនលើកបូមឡើងកពស់ណាណៃបើណាអរគុណច្រើនហើយស្អីគេនងកលេថងអ្ហាកោយុនណាអើកោយុនអរគុណណាញោមឯងហើយក្នុងពេលនេះជាពិធីបុណ្យគម្រប់ខួប
100ថ្ងៃបាទជូនដល់ឧបាសកច័ន្ទចនហៅកងស្រេង100ថ្ងៃហើយថ្ងៃហ្នឹងគាត់បានចែកឋានទៅបច្ចុប្បន្នប្រមាណ79អូ79បច្ចុប្បន្នវែងហើយបើច្រើនហើយបច្ចុប្បន្ននេះជាទូទៅគេទម្លាប់តែ75ឆ្នាំហ្នឹងដល់អាយុខៃថ្ងៃនេះគឺជាថ្ងៃសុខខ្ញុំណា4រោចបើរនោចខែកដឹកឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019សម្ដែងធម៌ទេសនានៅវេលាអាត្មានេះម៉ោង4នៅគេហដ្ឋានរបស់ឧបាសកច័ន្ទចនកុងស្រេងនេះស្ថិតនៅភូមិត្រពាំងស្ដុកឃុំតាំងយ៉ាបស្រុកព្រៃកប៉ាស់ខេត្តតាកែវបាទអ្នកផ្ដាំប៉ុនមានលោកស្រីច័ន្ទសុខានិងលោកប៉ក់ផាតព្រមទាំងបុត្រមួយណាដែរហ្នឹងណាសាធុហើយញោមប្រុសហើយលោកស្រីច័ន្ទកំលែងបើនិងលោកប៉ក់ពុទ្ធិរិទ្ធព្រមទាំងបុត្រហ្នឹងហើយបើអប្តីឈ្មោះពុទ្ធិរិទ្ធចឹងហ៎អូយបើបើអរគុណណាស់ឈ្មោះដាក់ពុទ្ធីចឹងអានុភាពខ្លាំងហ៎ញោមជើងគាត់គឺខ្លាំងណាអីអាត្មាណែជើងមិនខ្លាំងទេប៉ិនខ្លាំងចកេះពូចកេះអាត្មាដាក់ដែកណាគាត់ខ្លាំងជើងអាត្មាខ្លាំងចកេះណាហើយអ្នកខ្លាំងរបៀបហ្នឹងមានបណ្ណាហ៊ានយកឈ្នះជាមួយទេសត្វដែកចឹងណាមានន័យថាគេគិតថាយើងឈឺហើយបើគេមិនចង់ចលក់រោយើងហ៎អើព្រោះយើងឈឺមានណាគេចង់ឈ្នះយើងគេដឹងតែយើងឈឺហ៎នឹងហើយបងទៀននៅស្រុកនេះឆេះមកឡើងខ្មៅហ្មងណាញោមណាទៀនគេនេះខុសពីទៀនពេញញោមល្អណាស់ទៀននេះហើយអត់ទេអាត្មាប្រលុតមិញវាកំបាច់អត់ហុយហ៎ហើយទី3លោកច័ន្ទអេងលីបងនឹងលោកស្រីសៀនឆៃលឹមព្រមទាំងកូនចៅបើចម្រើនពរកញ្ញាច័ន្ទពុទ្ធលីប៉ុណ្ណាហ្នឹងឯងហ្នឹងហ៎បើគាត់ស្ដាប់លើហ៎តាប់អត់សូវលើហ៎អស់នៅកញ្ញាបើតាគាត់ចឹងហ្នឹងឯងគាត់នៅចង់បញ្ជាក់ថាអាត្មានេះក៏វាកំឡោះដែរគាត់ហ៎ក៏វាកញ្ញាចឹងហ៎អាមើលសួរគាត់មើលពេញចិត្តទេប៉ុណ្ណឹងអើញោមអីបើអាត្មាសួរសិនណាអ្នកព្រៃស្ដុកណាអ្នកតាពេងស្ដុកតាំងយ៉ាបណាឃុំតាំងយ៉ាបស្រុកព្រៃកបាស់ខេត្តតាកែវលោកទេសនារៀងលេងអីបន្តិចបន្តួចអីនៅភូមិតាពេងស្ដុកហ្នឹងប្រកាន់អត់និយាយឲ្យស្មោះត្រង់ណាប្រកាន់ប្រាប់ថាប្រកាន់អត់ប្រកាន់ប្រាប់ទៅអត់ប្រកាន់អាអាត្មាទេសបិទភ្នែកទៅទៅចប់ទៅមកគឺកូនចៅធ្វើ100ថ្ងៃជូនឪពុកម្ដាយអញ្ចឹងសមឯងសមសមល្អឯងមិនល្អនឹងឲ្យបានបន់ឬមិនបានបាន
បានដឹងអស់ហើយចេះអស់ហើយហើយមុនមកទេទៀតធ្វើបន់ពុកម៉ែនឹងចែកឋានទៅនឹងគឺដឹងតែបានបន់ហើយល្អហើយដឹងតែបាននៅសេចក្តីសុខតែនៅតែខានស្ដាប់លោកទេសម្បានដោយសារធរអាដែលលោកទេសមកនឹងជាធររបស់ព្រះដ៏មានប្រភាកជាធររបស់ព្រះសម្មាសម្ពុទ្ធប្លោះហើយធម្មតារបស់បណ្ឌិតមិនដែលចេះឆ្អែតនឹងការស្ដាប់ធរនឹងឯងភ្លើងមិនឆ្អែតនឹងអស់សោកសាយសោះនៅពេលឆេះដាក់អស់ទៅរហូតភ្លើងនៅតែឆេះរហូតឈប់ដាក់បានអស់អើបានភ្លើងនឹងរលត់យ៉ាងណាមិញឲ្យតែញាតិញោមនឹងឯងជាបណ្ឌិតជាមនុស្សល្អញាតិញោមមិនដែរចេះឆ្អែតជាមួយនឹងការស្ដាប់ធម៌នឹងឡើយទៅទីណាកន្លែងណានឹងគឺថាទៀងចូលចិត្តណាស់នឹងរឿងធម៌អាហ្នឹងដែលជាពុទ្ធវចនៈរបស់ព្រះដ៏មានពុទ្ធាហើយកូនដែលល្អក៏មិនឆ្អែតជាមួយនឹងការតបស្នងកតញ្ញូកតវេទីជាមួយនឹងឪពុកម្ដាយដែរឪពុកម្ដាយខ្លួនដែររមែងផ្ដល់នៅសេចក្ដីស្រឡាញ់ទុកចិត្តផ្ដល់លុយផ្ដល់កាក់បច្ច័យ4ខោអាវស្លៀកពាក់ឋានសង្កូវអង្គម្ហូបអាហារសពគ្រប់ជូនអ្នកមានគុណរឿយរឿយញឹកញឹកញយញយដោយមិនធុញដោយមិនទ្រាន់ព្រោះភាពនៃខ្លួនឯងគឺជាកូនកតញ្ញូណាហើយធម្មកថាអ្នកទេសនាគ្រប់រូបគ្រប់អង្គគ្រប់គ្នាក៏អញ្ចឹងដែរហាញឹកញយមើលទៅណានោះនេះមើលមកណាចេះមិនទៅងាកមើលតូឯងនៅនេះមើលទៅមើលខ្នល់នោះហើយប្រហែលស្រុកនេះគេជាប់ឆ្នោតបាត់ផ្លូវសិតទៅកស៊ូយើងភូមិផ្សេងអលៈចង់ជ្រុះខ្ចៅចកេះចេញមកក្រៅហ្នឹងអលៈនៅគេនេះតពាំងស្ដុកអាតពាំងស្ដុកតាំងយ៉ាបគេថាផ្លូវកស៊ូរលងល្អមែនតែនហើយមានផ្លូវភ្នំជីសូមានផ្លូវមួយមិនដែលដឹងផ្លូវហ្នឹងបើគេទៅធ្វើនោះឡូងដែរកស៊ូដែរមកពីប្រាសាទនាងខ្មៅមកតន្តិចបត់ឆ្វេងមកហ្នឹងអូយហ្នឹងឡូងប្រែតែមិនឃើញណាតែមិនឃើញហ្នឹងបានផ្លូវកាត់ហ្នឹងឯងលឿនហ្នឹងកុំអីតន់មកដល់តែឥឡូវទៅវៀងមកឲ្យណាកន្លែងមកជូគ្រឿងអាត្មាហ៊ាននិយាយទៅមកជូគ្រឿងទេត្រង់អាស្អីស្អីនៅលើយាយយាយហើយយាយស្មានឹងនាំក្លៀនទេសនាសិនអាហ្នឹងគឺសភាពនៃកូនល្អលោកមិនដែលចេះឆ្អែតជាមួយនឹងការដឹងគុណមេត្តាបិតាទេយ៉ាងណាធម្មកថាដែលថាលោកអ្នកទេសហ្នឹងក៏រមែងមិនឆ្អែតជាមួយនឹងធម្មសាកច្ឆាឃើញទេសន្តានាទៅវិញទៅមកសាក់សួរធរសាក់សួរអាអត់ដែរចេះឆ្អែតទៅញោមទៅសួរមើលសួរអ្នកដែលចេះទេសនាហ្នឹងញោមទៅខ្សឹបសួរលោកមើលមើលតែគុណម្ចាស់ឆ្អែតនៅទេសមកក្រេហ្នឹងហើយឆ្អែតនៅគ្រប់នៅឈប់ចង់ទេសនៅអត់ទេរត់ទៅចង់ថែម
ណាគឺគ្មានដែលលោកទេសណាឆ្អែតនឹងទេសនាទេកណ្ដទេសហើយទេសបានរហូតចឹងទៅអាហ្នឹងចឹងដោយសារលោកជាធម្មកថាលោករមែងមិនឆ្អែតជាមួយនឹងការសន្តានាធរសាសួរធរប្រឹក្សាធរជជែកធរនឹងទេញាតិញោមតាតាយាយយាយភូមិយើងចឹងតនេតនេស្ងាត់ស្ងាត់ហ្នឹងតែមកប៉ាន់ជជែកធរអូយមិនចេះជាប់ទេសបាយជាមួយនឹងការសន្តានាធរអីចឹងទៅអើគេថា9វិជ្ជការហូបអំបុកហូបគេចឹងទៅញាតិញោមអើថ្ងៃសើទៅវត្តពុទ្ធាំងសរណង្គឆាមិអង្គេងឯងហើយលោកយាយមានអកអំបុកឯថ្ងៃ9ហ្នឹងអត់ថ្មិញចឹងអកប្រយ័ត្នអួលដាក់ទឹកដូងផងមើលទៅវាផងចេញមកវិញដាក់ដូងមកផ្លែទៅដូច្នេះនេះគឺជាតំណើមិនឆ្អែតអាហ្នឹងបណ្ឌិតមិនឆ្អែតនឹងការស្ដាប់ធម៌បកុលពីលក៏មិនឆ្អែតអញ្ចឹងដែរណាញាតិញោមមើលអ្នកតពាំងស្ដុកអ្នកតាំងយ៉ាប្រេកបាសតកៅដឹងទេថាតើបកុលពីលនឹងឯងមិនឆ្អែតដោយអ្វីមើលពីណាឆ្លោចត្រូវបានរង្វាន់បកាសលើសពីភេសជ្ជៈបើកម្លាំងណាមើលឆ្លោយមើលបកុលពីលតើមិនឆ្អែតនឹងអ្វីហ៎ហេមិនឆ្អែតលោកអត់ម៉េចមិនឆ្អែតលោកអត់តន់ត្រូវខ្លះតែអត់តន់ត្រូវចាំមើលញោមណាទៀតបកុលពីលមិនឆ្អែតនឹងអីអូយហេលោកព្រះឆ្លោយត្រូវល្អដល់ហើយខ្មៅកលងនោះដូចខ្មៅសរិនអញ្ចឹងខ្មៅស្វះចាញ់អាចារ្យអាត្មានេះទេណាចាអាត្មានឹងអាលោមរបស់គាត់ណាអំណោយទានប្រភ័ក្រគាត់មានអំណោយទានញោមញាតឆ្លោយត្រូវហើយថាបុគ្គលពីររមែងមិនឆ្អែតនឹងអំពើបាបទាំងអស់ឲ្យតែបាបមិនចេះគ្រប់មិនចេះក្រាន់មិនចេះឆ្អែតឲ្យតែអាក្រក់ឲ្យតែទុច្ចរិតឲ្យតែបាបនឹងពីលអត់ដែលអញើតអញើមទេគឺថាអែមចឹងទៅហ្មងណាអាអ្នកតពាំងស្ដុកអែមហងអែមហងគឺគ្រួបគ្រួបគ្រួបតពាស្រួលបាបហើយបាបនឹងដូចញោមស្រីឆ្លោយមិញត្រូវឲ្យលមោកចង់បានច្រើនមិនចេះគ្រប់មិនចេះក្រាន់នឹងក៏ជាបាបដែរប៉ុន្តែមនុស្សតន់តែចង់ចឹងបានប្រឹងចង់មានប្រឹងណាចេះតែខំប្រឹងណាចង់ចេះប្រឹងណាហើយចង់ជាចេះតែប្រឹងហូបថ្នាំណាឃើញណាណាប៉ុន្តែលមោបក្នុងទីនេះគឺចង់ហួសហេតុចង់ហួសកម្លាំងចង់លើសពីតម្រូវការចង់ពេករហូតព្រោះតែចង់នឹងឯងទៅធ្វើនៅអំពើបាបដើម្បីឲ្យបានមានឆាប់មានផ្លូវកាត់មានស្អីផ្លូវកាត់លបមិនបាច់ប្រើដើមណោណោបងក៏ចេះតែមកប្លន់គេណោប្រាប់កញ្ញាផងប្លន់គេឈឺដៃបងណាបាត់កៅអីឈឺណាសិតតែអ្នកឈឺទាំងអង្គឃើញណាហ្នឹងឯងអញ្ចឹងគឺបុគ្គលពីលគឺអញ្ចឹងឯងរមែងមិនឆ្អែតមិនគ្រប់គ្រាន់ដោយអំពើបាបកម្មពីវិរិយទាំងឡាយទាំងពួងទេ
ហើយអាចសម្គាល់បានគ្រប់ពេលនៅពេលណាដែលញាតិញោមទាំងឡាយជាបណ្ឌិតញាតិញោមសម្គាល់មើលខ្លួនឯងតើចូលចិត្តធ្វើល្អអត់ស្គាល់ឪពុកម្ដាយខ្លួនឯងអត់ហើយចេះគោរពកោតក្រែងអ្នកដតីអ្នកចិត្តខាងមិត្តភ័ក្តិឬក៏ចេះរាប់អានមិត្តចេះជួយអ្នកដតីអត់ហើយមិនបានថាជួយអ្នកដតីអីក៏ដោយចោះសូមកុំតែទៅបៀតបៀនសូមតែកុំទៅបៀតបៀនអ្នកដតីប៉ុណ្ណឹងទៅក៏បានធ្វើតែខ្លួនឯងជាមនុស្សល្អឲ្យបានសុខតែក្រុមគ្រួសារយើងប៉ុណ្ណឹងក៏បានដែរហើយបើថាអាក្រក់មិនជាក៏វាអាក្រក់តែម្នាក់ឯងចឹងទៅកុំទៅនាំអ្នកនេះកុំទៅនាំអ្នកនោះកុំទៅបបែបបួបកលនេះនោះឲ្យមកអាក្រក់ជាមួយខ្លួននំអាក្រក់ហើយបោកអាក្រក់២៣ដងត្រួតពីលើទៅទៀតដោយព្រះអង្គសម្ដែងថាសប្បុរសក្រៃលែងពៀលក្រៃលែងដូចគ្នាណាគឺមានន័យថាគាត់ធ្វើអាក្រក់តែម្នាក់ឯងអត់ប្របួលគេនឹងត្រឹមពៀលទេត្រឹមអសប្បុរសទេដល់ទៅពេលគាត់ធ្វើអាក្រក់ខ្លួនគាត់ហើយគាត់ទៅបបែបបួលគេឲ្យធ្វើជាមួយគាត់នោះឯងឈ្មោះថាពៀលក្រៃលែងអសប្បុរសក្រៃលែងអ្នកតាពេងស្ដាប់អឺអ្នកតាំងយ៉ាប្រៃកបាស់ស្ដាប់បានទេនងនងស្ដាប់បានថាម៉េចហេហេហេចឹងហ៎ស្ដាប់បានហេហេហេចឹងស្ដាប់អុយបើដឹងខ្លួនតើអត់ថ្មីហើយកុំហាធំពេកមើលអញ្ញឹមបិទគឺអសប្បុរសល្មមល្មមនឹងទី1នោះគឺធ្វើអាក្រក់ខ្លួនឯងដោយកាយវាចាចិត្តទុច្ចរិតខ្លួនឯងមិនទៅបបួលគេដល់អសប្បុរសក្រៃលែងពីលក្រៃលែងនៅត្រង់ខ្លួនឯងអាក្រក់ហើយបបួលគេឲ្យអាក្រក់ជាមួយខ្លួនឯងទៀតខ្លួនមិនឲ្យទៀនបបួលគេមិនឲ្យឲ្យដែរខ្លួនមិនស្ដាប់ធម៌បបួលគេកុំឲ្យស្ដាប់ដែរខ្លួនអត់សទ្ធាបបួលគេឯងក្នុងភូមិហ្នឹងកុំឲ្យមានសទ្ធាដែរខ្លួនអកតញ្ញូមើលគុណមេត្តាបិតាទៅបបែបបួលគេនិយាយញុះញង់បចោះបចោគេឲ្យកុំឲ្យដឹងគុណមេត្តាបិតាខ្លួនឯងដែរនឹងឯងហៅថាអសប្បុរសក្រៃលែងណាអ្នកមិនក៏សាធុងចឹងអ្នកវាល្អណាស់ហើយបានសាធុងអូសាធុងស្ដាប់បានទេហ៎ល្អវិញចឹងអើយអសប្បុរសក្រៃលែងសាធុងអ្នកតពាំងស្ដុកហើយចំណែកសប្បុរសវិញបណ្ឌិតវិញរមែងធ្វើខ្លួនឯងឲ្យជាមនុស្សល្អធ្វើខ្លួនឯងឲ្យជាអ្នកបរិសុទ្ធដោយកាយ1ដោយវាចា2ដោយចិត្ត3នេះឲ្យឈ្មោះថាសប្បុរសឲ្យឈ្មោះថាបណ្ឌិតតែមិនតាន់ក្រៃលែងទេញាតិញោមមិនតាន់អស់ចាឯងនោះដល់ដល់គាត់ក្រុមគ្រួសារគាត់ប្តីគាត់ប្រពន្ធគាត់ហ្នឹងហើយកូនគាត់ម៉ែឪគាត់នាំបានធ្វើល្អប្រពន្ធហ្នឹងហើយហ៎ស្រាប់តែគាត់នោះទៅនិយាយទៅបបែទៅបបួគេឯងឲ្យគេបានធ្វើល្អជាមួយផងឲ្យគេបានបនជាមួយផងឲ្យគេល្អតាមផងឲ្យគេដឹងគុណតាមផងឲ្យគេចំណែនបច្ចុប្បន្ន100ថ្ងៃជូនឪពុកម្ដាយគេផងឲ្យគេបានដាក់បាតលោកផងឲ្យគេឃើញពីគុណតម្លៃនៃការស្ដាប់ពធទេសនាចែកឌីសចែកសភៅធរចែកកសែតធរអារយោធរអាចែកអរិញ Facebook YouTube ធោះបើកឲ្យមើលណាបើកឲ្យជីដូនស្ដាប់បើកធោះឲ្យយាយស្ដាប់អីចឹងទៅនឹងបបែបបួគេឲ្យបានធ្វើល្អតាមខ្លួនផង
នោះឯងលោកឲ្យឈ្មោះថាសប្បុរសក្រៃលែងអ្នកតពាំងស្ដុកអ្នកខំតាំងយ៉ាប្រៃកបាស់តកៅលើអត់លើអាលើថាម៉េចលើហេលើចឹងលើថាម៉េចលើដូចដូចគុណទេម៉េចនោះដូចគុណឯងទេម៉េចកណាលើចុះប៉ិនកំសួរទេទៅកណាម្ដាយមានប្រវត្តិស្ដាប់លោកទេចាំទេអនុមោទនាសាធុកយ៉ាងកាញ់តេទៅផ្ទះបាត់សួរបាត់ស្បែកជើងខំទាំងលោកទៀតតែយូពេកដូច្នេះហើយសប្បុរសខ្ញុំយកមួយណាទាំង4ហ្នឹងពៀលពៀក្រៃលែងសប្បុរសសប្បុរសក្រៃលែងយកមួយណាទាំង4ហ្នឹងអញ្ចឹងបានខ្លាំងហ្នឹងណាអញ្ចឹងយកសប្បុរសក្រៃលែងមានន័យថាខ្លួនឯងល្អហើយទៅបបាយប្រពោះគេបានល្អផងញាតិញោមមើលចៅចៅយើងឥឡូវអាសូរមែនតែនទៅបន់ទៅទេនណាចែកពួកគាត់ចៅអើយកូនអើយអនុមោទនាបន់ពីជីដូនណាចៅពីម៉ែពីពុកមកពីបន់គេ100ថ្ងៃទៀត100ថ្ងៃទៀតអាអរញោមច័ន្ទសុខាញោមបកផាតណាអនុមោទនាបុណ្យវិជាដូនណាចៅចៅពីដើមក៏ទទួលសាធុចៅអ្នកតពាំងស្ដុកអ្នករៀនអង់គ្លេសឥឡូវទទួលអូខេអនុមោទនាណាចៅអនុមោទនា good អូខេអូខេអត់ចេះថាសាធុនឹងយ៉ាងម៉េចហើយម៉េចបានមកវត្តអត់ប្រហែលចៅឲ្យចេះសាធុផងនេះអ្នកត្រពាំងស្ដុកអាដូច្នេះបានចេះធរចេះអាដឹងធរដឹងអាប៉ណ្ណេះជួយប្រាប់កូនយើងចៅយើងឲ្យគាត់ចេះធរអាផងគ្នាទៅរៀនរៀនមែនប៉ុន្តែពាក្យខ្លះការងារខ្លះដែលយើងត្រូវមានប្រចាំគ្រួសារជាសិលធរប្រពៃណីគួរតែបង្រៀនពួកគាត់ឲ្យគាត់បានចេះផងឃើញណាអ្នកធ្វើបុណ្យម្នាក់នោះគាត់ប្រើចៅឲ្យមកនិមន្តលោកអាយយកលោកទៅបន់មកនិមន្តដាក់ម៉ូតូវាយចតុលរួចទៅមុនលោកឡើងលើកត់ទៅដល់គាត់ហៅលោកទៅចេះអាត្មាអាត្មាគាត់ហៅលោកថាអញ្ចឹងគាត់និយាយភ្លេចប្រាប់អភិសាមុនលោកនឹងនិយាយជាមួយលោកថាម៉េចទេដឹងថាអាត្មានឹងលោកហើយគាត់ហៅអាត្មាអាត្មាហើយម៉េចញោមម៉ែអាត្មាឲ្យមកនិមន្តអាត្មាទៅសកុតអាម៉ែហ្នឹងគាត់ចាំបានណាម៉ែខ្លាចទៅហៅម៉ែអាត្មាទៅហ្នឹងបងអើយណែម៉ែអាមុនទៅឆាន់ណាញោមមុនទៅឆាន់ហ្នឹងមើលគាត់ទៅមុនលោកគាត់ថាអាត្មាអាត្មាម៉ែអាត្មាឲ្យមកនិមន្តអាត្មាទៅសកុតលោកគាត់លើប៉ុណ្ណឹងចូលបន្ទប់ក្រឹបមុនឯងទៅងាប់ទាំងព្រឹកវៃហេអឺអ្នកតាំងយ៉ាប់ប្រាប់កូនចៅឲ្យប្រហៀនគ្នាឲ្យចេះផងអត់មកស្ដាប់ធោះស្ដាប់តធោះអញ្ចឹងអនុមោទនាសាធុអញ្ចឹងទៅមិនអត់ចេះទៅវិញអីប្រាប់ចៅប្រាប់កូនឲ្យចេះផងអត់ហើយយាយដែលប្រើចៅទៅនឹងមុខដូចយាយម្នាក់នឹងអញ្ចឹងនឹងមុខដូចយាយនឹងឈ្មោះអី
យាយអឿនណែយាយអោកហ៎អឺអ្នកអោកឡាម៉េចបានប្រើចៅអីអត់ប្រាប់គ្នាឲ្យច្បាស់អាត្មាអាត្មាម៉ែអាត្មាឲ្យមកនិមន្តអាត្មាទៅសកុតអាឆាន់ហ្នឹងគាត់មិនដឹងថាម៉េចសកុតហ្នឹងក៏លោកដែរអាចដាក់ចឹងតែហ្មងបានមកផ្ទះវិញមកដឹកយាយទៅបានមុនបានមកវិញថាចៅវាអត់ដឹងហ្នឹងហើយអញ្ចឹងក៏បានលោកនិមន្តមកមុនលោកទៅសកុតទាំងបលឹមមកម៉េចហ្នឹងអញ្ចឹងបើខ្លួនបានចេះដឹងធម៌អាហើយជួយប្រាប់កូនប្រាប់ចៅយើងឲ្យគាត់ចេះធម៌ចេះអាផងបងស្រីភរិយាណែចេះធម៌ចេះអាអញ្ចឹងប្រាប់ស្វាមីផងឲ្យឯងណាប្រថុយខ្លះទៅដឹងណាអាប៉ិនមើលផងណាកំពងមុខកំហមអីមិនស្រួលអីកំពងតែចាញ់កំពងតែអីប្រាប់ហ្នឹងយើងជាងពេលខ្លះយើងប្រាប់យើងត្រូវមានអាវុធការពារផងកំមប់ឆ្នាំងអីយើងយកមកទុបឲ្យហើយក្រែងលោថាមកអីចឹងណាយើងត្រូវការពារខ្លួនខ្លះមិនបានទេមកហើយគឺវាឈឺអាចឹងត្រូវការពារខ្លួនខ្លះមើលកលៈទេសៈវិធីសាស្ត្រនៃការប្រាប់មនុស្សអាហ្នឹងដែរយើងចង់ប្រាប់ណាណាម្នាក់ប្តីប្រាប់ទៅប្រពន្ធក៏ដោយប្រពន្ធប្រាប់ទៅប្តីក៏ដោយឪពុកម្តាយចង់ប្រាប់ចង់កែកូនគ្រប់គ្នាក៏ដោយកូនប្រុសស្រីចង់កែចង់ប្រាប់ចង់ណែនាំចង់អប់រំឪពុកម្តាយវិញក៏ដោយទី1ឃើញណាចង់ដឹងអាត្មាជំរាបព្រោះថាមិនចង់ដឹងទេណាហើយចង់ដូចស្ទើចង់ឲ្យវាខ្លាំងទៅមើលអាយអភ័យទោសជាមុនណាព្រោះអាត្មាមិនបានអង្គុយប៉ែនភ្នែនឬបត់ជើងលើក្រែបានទេអង្គុយបានសដោកអញ្ចឹងទេបានទេប្រកាន់ទេអើបើចិត្តចប់អីប្រកាន់មិនចកេះអាត្មានឹងដាក់ដែក3កម្មញោមទឹកបានអេអឺ2ឆ្នាំអីហ្នឹងឯងអញ្ចឹងទៅណែអង្គុយតើតែសំយងជើងចឹងបានអង្គុយបានយូរចឹងកុំខឹងកុំប្រកាន់ឆ្ងល់ចំលោកម៉ោចលងទេសដោកជើងមើងងាយអើយមើងងាយដាក់ចកេះដែកប៉ុណ្ណាណៃមើងងាយឈឺចង្វាក់នេះបានមកដល់ប៉ុណ្ណឹងសំនាងហើយងាយពីណានិមន្តបានទេងាយទៅប៉ុនពីណាទេប្រាប់ឲ្យហើយទៅរំដួលអើយមួយខែហ្នឹងទៅបានមួយរោងហ្នឹងហ្នឹងរំដួលហ្នឹងហ៎អេណាគេមានចៅអើបើដាច់ផ្ពាល់ថើបញីញក់បញុះបញុងលោកលោកអើយលោកគេមានដល់ចៅឯងហ្នឹងលោកអើយលោកហើយលោកទៅណាបើបងពុតលីនៅតនេដែរហ្នឹងគាត់មិនតាន់យកទៅណាដែរនេះឃើញទេហ្នឹងបើគាត់ស្ដាប់ឮវិញមិនដឹងជាខឹងមិនទេហ្នឹងអាចគាត់ស្ដាប់អត់ឮកវីតែក្បាលហើយគាត់ស្ដាប់ធំអីបើស្ដាប់អត់ឮចឹងហើយសាពះឡើងលយជាងគេទេនោះហ្នឹងបែបបាទកន្លែងកន្លោះហ្នឹងបែបលឺយ៉ាងបានអៀនណាញោមគឺវិធីសាស្ត្រប្រាប់មនុស្សបើគ្រូបង្រៀនអនុផ្សេងគាត់បង្រៀនសិស្សដែលចូលទៅសាលាគ្នាផ្ចង់នឹងរឿងរៀនហើយអញ្ចឹងប្រៀនបដៅទូមានអីទៅវាអាចនឹងទទួលយកបានខ្លះមិនបានខ្លះក៏ຕົកថាបានចូលទៅសាលារៀនអប់រំហើយប៉ុន្តែសម្រាប់ជីវិតក្រុមគ្រួសារមុននឹងប្រាប់ទៅស្វាមីឬភរិយាឬក៏ឪពុកម្ដាយឬក៏កូនប្រុសស្រីឬក៏ចៅប្រុសចៅស្រីឬក៏តាយាយចង់ប្រាប់ឲ្យគាត់មកក្នុងផ្លូវល្អវិញដែលគាត់ផ្លាំងផ្លោះដែលគាត់ជ្រុលហួសផ្លូវផ្លាទៅឬក៏ថាគាត់មិនចេះធម៌អាឬក៏គាត់ខុសអីមួយ
ចង់ប្រាប់គាត់ត្រូវមើលមើលទី1មើលពីពេលវេលាពេលវេលាតើពេលនេះជាពេលស្អីពេលកំពុងតែធ្វើការពេលកំពុងតែទៅវត្តពេលកំពុងតែទៅទិញអីវ៉ាន់ពេលដែលកំពុងទៅយកលុយបងរំលោះហើយដល់ខែបងរំលោះអញ្ចឹងនៅនេះអត់មានទេបើនៅភូមិជាប់ហ្នឹងមានមុខដូចបងរំលោះអញ្ចឹងមើលយូរយូរទៅបងសោកលឺលោកអត់ដឹងផងឲ្យលោកដឹងអស់ហ្នឹងឯងឃើញទេគឺពេលវេលាកំពុងឲ្យយកលុយទៅសងគេបងលួសឲ្យមកបដៅខ្ញុំអានឹងភ័យហេងសូជ្រុះថ្មិញពីអញ្ចឹងណាអាអញ្ចឹងត្រូវមើលពេលវេលាណាខ្ញុំត្រូវមើលពេលវេលាត្រូវមើលពេលវេលាឲ្យស័កសមក្នុងការនិយាយហើយទី2ហ្នឹងត្រូវមើលអំពីមនុស្សមើលអំពីខណៈចិត្តរបស់មនុស្សដែលកំពុងតែយើងចង់ប្រាប់ពេលហ្នឹងតើខណៈហ្នឹងគាត់ខឹងដែរអត់គាត់កំពុងតែមោះម៉ៅដែរអត់មកបដៅមនុស្សឡើងស្រវឹងអ៊ូទនួយមកបដៅណែណែណែត្រូវធ្វើល្អឈប់ផឹកស្រាណាទៅបដៅគ្នាស្រវឹងតែចិត្តលួហើយហើយឬក៏កំពុងតែមោះម៉ៅពីផ្ទះមិត្តភ័ក្តិមោះម៉ៅពីផ្ទះណែផ្ទះនោះកំពុងតែចាញ់ល្បែងកំពុងតែstress ខួរក្បាលស្រាប់ហើយហើយយើងចង់ទៅប្រាប់ថែមទៀតអាហ្នឹងមិនមែនអស់ត្រឹមថ្មិញពីរដូចទៅបងមលោះមិញណាអានេះអាចទាំងស្និតត្មងហ្នឹងខ្ញុំកំពុងតែភ្លើងកំពុងតែឆេះហើយកុំទៅបន្ថែមកុំប្រាប់មនុស្សពេលមនុស្សកំពុងខឹងកុំបដៅកូនពេលដែលកូនគាត់កំពុងតែមួម៉ៅកំពុងតែប្រឡងធ្លាក់កំពុងតែនិទេសបានអន់ជាងគេនេះកុំទាន់អាបដៅហើយកំពុងតែពិបាកចិត្តក៏មនុស្សកុំក៏កុំតន់អាទៅទូមានពេលនឹងដែររងចាំពេលណាគាត់សបាយចិត្តរងចាំពេលណាគាត់ស្រួលចិត្តចាំពេលនោះចាំយើងប្រាប់ហ្នឹងអាម៉េចទៅដែរម៉េចទៅមើលទៅក្រៅទៀតហើយហើយមើលអីកតេហ្នឹងមានលុយអីបានមើលទៅកតេហ្នឹងមើលមកណេះមកអាត្មាអង្គុយឲ្យមើលតែមួយម៉ោងឯនេះទៅវិញឥឡូវមើលហើយអត់មានសក់បន្តិចមែនប៉ុន្តែមានថ្មីគ្រប់អត់មានបាក់ថ្មីឯមួយឯមើលហើយគឺរងចាំគាត់ចិត្តគាត់ស្រួលសិនចាំប្រាប់តើកូនយើងក៏ដោយពុកម៉ែយើងនឹងក៏ដោយស្វាមីយើងក៏ដោយភរិយាយើងក៏ដោយរងចាំឱកាសមួយដែលគាត់បានចិត្តស្រួលល្អចាំជម្រាបគាត់ទៅនេះជាការកាត់បន្ថយនៅអំពើហឹង្សាក្នុងគ្រួសារមួយទៀតក៏ផងដែរគេទៅពេលចាញ់លបែងពេលកំពុងស្វឹងអីមិនបាច់ទៅប្រាប់ទេញោមជឿចោះអត់តាមសោះចឹងឯងកំពុងតែបបាកំពុងតែហត់ខ្លាំងកំពុងធ្វើការងារហត់ខ្លាំងមកបដាយមកបដៅនេះក៏អត់កើតដែរណាពូណានឹងរងចាំពេលស្រួលសបាយចិត្តពេលរមងតិចហូបបាយអុជទៀនព្រឿងចឹងណាកំពុងតែស្រឡាញ់ចឹងយើងសុំចិត្តមួយប៉ាវាខ្ញុំសុំចិត្តមួយខ្ញុំសុំនិយាយមួយតែសុំប៉ាវាឯងកុំខឹងខ្ញុំនិយាយហើយខ្ញុំឈប់និយាយទៀតហើយណាប៉ាវាណានិយាយចឹងឲ្យស្រួយណាអើម៉ែវានិយាយមកអីទេណាហ្នឹងហើយនិយាយហ៎ចឹងទៅនិយាយបានហើយពេលហ្នឹងគាត់បដិសេធមិនទទួលស្ដាប់ក៏ដោយប៉ុន្តែពេលដែលគាត់យកទៅធ្វើការទៅអាសម្ដីប្រមាណម៉ាត់ដែរនិយាយហ្នឹងវានៅក្នុងខួរក្បាលគាត់ទៅគាត់យកមកពិចារណាម្ដងទៀតទៅយូរយូរទៅ
គាត់ដូរគាត់កែប្រែគាត់ឃើញបន្ទុកលំបាករបស់យើងជាភរិយារបស់យើងជាស្វាមីរបស់យើងជាបុត្រធីតាអីចឹងទៅគាត់អាចស្រួលបានអានេះវិធីប្រាប់កែមនុស្សហ្នឹងញាតិញោមហើយនឹងទី3គឺក៏បថយតិចមកបែអ្នកបើកមីក្រូបថយតិចទៅកូនបែបឃ្លានបបោយ៉ាងគ្នាតិចតិចមកតឡើងថយតិចតាអើអូយនោះ2 3ខែដល់ណោះយើងនេះតែ1ខែទេតិចតិចទៅបងអើយហើយគឺទីមកដល់ណាទីទីទីប្រហែលមិញទី3ហ៎ទី1ពេលដែលពេលវេលាឬមើលពេលវេលាឲ្យបានសំរុំកលៈទេសៈឱកាសទី2ត្រូវមើលសន្តានចិត្តមើលទឹកចិត្តនៃបកគោនោះពេលហ្នឹងគឺកំពុងខឹងឬក៏ត្រជាក់ពងក្តៅឬក៏ត្រជាក់ហើយទី3ឯងញាតិញោមចង់ប្រាប់មនុស្សឲ្យល្អកុំចូលចិត្តបង្អាប់ហើយយកទៅផ្ទឹមជាមួយប្តីអ្នកផ្សេងប្រពន្ធអ្នកផ្សេងកូនអ្នកផ្សេងចៅអ្នកផ្សេងឪពុកម្តាយរបស់អ្នកផ្សេងធម្មតាម្តាយឪពុកគេគឺម្តាយឪពុកគេម្តាយឪពុកយើងផ្សេងធម្មតាប្តីរបស់អ្នកដតីគាត់ជាប្តីរបស់អ្នកដតីតែប្តីយើងផ្សេងធម្មតាភរិយារបស់អ្នកដតីគាត់គឺជាភរិយារបស់អ្នកដតីភរិយាយើងផ្សេងមិនដូចគ្នាទេកុំយកទៅប្រៀបផ្ទឹមគ្នាធ្វើអីនាំឲ្យក្តៅថែមអត់ក្តៅហ្នឹងវាថែមកទៀតឬក៏វាត្រជាក់អូញោមមួម៉ៅថែមកណានៃបើមិនគាត់មកវិញអើធ្វើអញ្ចឹងទៅជោគេទៅមិនគេបង្ហូនថែមណាញោមមិនជឿអត់កុំកូនយើងកំពុងប្រឡងធ្លាក់រៀនមិនប្រកែយើងត្រូវប្រើភាសាផ្អែមល្ហែមលួងលោមឲ្យលើកទឹកចិត្តវិញថាកូនខំកូនឯងឥឡូវយើងឆក់ល្វែងពេលវេលាមិនសូវរៀនសូត្រដើរលេងច្រើនឥឡូវលទ្ធភាពកូនលេង Facebook អស់ចុះឡើងមើលឃើញនេះកូនប្រឡងធ្លាក់កូនមិនប្រកែឥឡូវកូនឯងសាបដោម្ដងមកកូនឯងកាត់បថយមើលឥឡូវកូនឯងប្រឡងឲ្យជាប់ឥឡូវលោកប៉ាឲ្យម៉ូតូមួយលោកប៉ាឲ្យទូរស័ព្ទមួយលោកប៉ាឲ្យអាម៉ាក់ឲ្យខោអាម៉ាក់ក៏ play ម៉ាក់នាំកូនទៅលេងពេញទៅមើលភ្លើងនៅកោះពេជ្រទៅចូលអ៊ីអន1អ៊ីអន2អញ្ចឹងណាអូយនោះសុបាយចិត្តហ៎ញោមប្រឹងហ៎ប្រឹងហ៎គាត់មិនបន្ទោសឲ្យគាត់លើកទឹកចិត្តយើងទៀតគ្រួសារមួយនោះកូនស្អែកឡើងប្រឡងបាក់ដប់យប់នឹងគាត់យកប្រអប់3ប្រអប់មកឲ្យកូនប្រាប់ថាកូនថ្ងៃស្អែកជាថ្ងៃដែលកូនប្រឡងម៉ែពុកបានសំរបស់3នឹងមកឲ្យកូនហែកប្រអប់នឹងខ្វោកហ៊ីហែកមើលកណាត់មិនខ្វោកបោកភុចយេនិយាយខុសអ្នកតាពាំងស្ដុកបើកមកលេងខ្សែកមាសខ្សែកមាសយកមកពាក់ឲ្យកូននឹងនិយាយប្រាប់កូនថាទោះបីជាលទ្ធផលនៃការប្រឡងរបស់កូនជាប់ឬក៏ធ្លាក់តែម៉ែសូមឲ្យកូនមុនពេលកូនប្រឡងដើម្បីឲ្យកូនសុបាយចិត្តហើយកូនប្រឡងកូនមានទឹកចិត្តទោះបីធ្លាក់ក៏នៅតែកូនម៉ែជាប់ក៏នៅតែកូនម៉ែម៉ែគង់តែនឹងឲ្យម៉ែឲ្យហើយលើកទឹកចិត្តកូនណាថ្ងៃណាមិនឲ្យមកឲ្យអាមុនថ្ងៃប្រឡងមនុស្សសบายចិត្តប៉ុណ្ណាអហាយូចំទេឆ្លងតាមណាតាមណីទៅណាអហេអហឺហ្នឹងមានដែរចេះណាពីដើមមកហ្នឹងអញ្ចឹងណាកូនសบายចិត្តអត់ស្មាសួរចេះមាសមិនផ្លាទីនទឹកប្រាក់មានអីយីមេផ្លាទីនគេលក់ចុងភូមិនេះ1 2500ឲ្យពាក់ម៉ាសឺខ្លួនពេញដៃពេញកកក
ពេញជៀនគ្រប់មួយរៀលទៀតអស់តែ 15,000 មិនមែនទេមីសចូល1,000 ដុល្លារឯងមួយខ្សែហ្នឹងប្រហែលប៉ុណ្ណឹង 1,000 ដុល្លារមីសមួយខ្សែកោហ្នឹងប្រហែលគេហៅប្រហែលអីមួយតម្លឹងហ្នឹងណាសុបាយចិត្តអស់យ៉ាងពាក់ខ្សែដៃពាក់អញ្ជៀនពាក់អីឲ្យកូនអើយនោះសុបាយចិត្តនេះឯងគេហៅថាលើកទឹកចិត្តកុំបំបាក់ទឹកចិត្តមនុស្សដែលកំពុងតែបរាជ័យឃើញគេបរាជ័យយើងណាក៏ដែលអ្នកជោគជ័យកុំទៅអោកុំទៅសោកចំអកឲ្យគេគេណាញាតិញោមម្ដងម្នាក់ណាញោមដៃយើងវាមានអាខ្នងវាមានអាបាតអញ្ចឹងវាមានវាដៃយើងមិនមែនកាន់តែអញ្ចឹងពេលខ្លះដៃយើងចេះដែរថ្ងៃនេះយើងសុខសប្បាយថ្ងៃក្រោយយើងអាចមានទុកក៏សឹងតែនឹងមានដូច្នេះលោកបំបត្តិចោលនៅវប្បធម៌ការរើសអើងគ្នាការមាក់ងាយគ្នានឹងចោលគ្មានបានអីទេញាតិញោមពិសេសអ្នកដែលគាត់កំពុងតែធ្លាក់ទឹកអញ្ចឹងយើងគួរតែដាក់ប្រអងឲ្យគាត់ឡើងឬក៏លេងមកដុំដីទៅថែមទៀតអូនៅស្រុកនេះដាក់ប្រអងហ៎គ្រាន់បើនៅស្រុកជាប់យើងតិចគេដាក់ដុំដីទៅទៅមកអត់ទេសិតតែមនុស្សមានមេត្តាណាញាតិញោមប្រភេទញាតិញោមអាត្មាមើលតាំងបើចូលរោងមិញសិតតែអ្នកមានមេត្តាទាំងអស់សិតតែអ្នកធៀមអាស័យដាក់ប្រអងទាំងអស់នេះជួយគេហ៎ជួយពីណាខ្លះហើយនៅក្នុងគេក៏មានតែគេជួយយើងវិញទេអញ្ចឹងញោមញាតិទាំងអស់កុំបំបាក់ទឹកចិត្តមនុស្សចង់ប្រាប់ចង់ប្រេនបដៅកូនចៅត្រូវកុំយកកូនចៅយើងទៅប្រៀបផ្ទឹមនឹងកូនចៅគេមើលណោះមើលកូនគេអឿនចុងភូមិមកមើលគេហ៎មើលចៅគេហ៎ហាគេមានកណើតគេអញ្ចេះគេអញ្ចោះនឹងកុំទៅបង្អាប់មនុស្សឃើញណាញាតិញោមណាគ្នារិតតែបបាក់ចិត្តថែមទៀតហើយអញ្ចឹងចឹងស្វាមីយើងណោះមើលប្តីគេបងឯងមើលណោះមើលប្រពន្ធគេអណៃមើលណោះប្តីចូលផ្ទះហើយប្តីស្រវឹងប៉ុណ្ណាក៏ថែទាំដែរថ្នាក់ថ្នមយកកសែងជូតឲ្យប្តីថ្នមអាត្មានិយាយអ្នកចុងភូមិឯណានៅភូមិយើងនេះគ្មានទេញោមអើយប្រពន្ធល្អម្លឹងអូអីក៏ល្អយ៉ាងនេះទិញថ្នាំឲ្យប្តីលេបទៀតសំណុកឲ្យប្តីជាទៅផឹកទៀតស្អែកគ្មានទេរកគ្មានទេប្តីហ្នឹងហើយដូច្នេះញោមញាតិទាំងអស់ការប្រាប់ព្រានបដៅកែមនុស្សគឺត្រូវមានវិធីសាស្ត្រកុំបង្អាប់កុំលើកទៅប្រៀបផ្ទឹមនឹងអ្នកណាអាហ្នឹងអញ្ចឹងណាញោមណាបើហើយទី4មួយទៀតនោះត្រូវតាំងចិត្តថាបើយើងតាំងចិត្តចង់ប្រាប់គេឲ្យល្អយើងត្រូវប្រាប់ខ្លួនឯងមុនសិនថាបើទោះបីជាគេតាមឬក៏មិនតាមឬក៏គេនឹងជាយើងវិញយ៉ាងណាក៏យើងមិនខឹងគេដែរត្រូវតាំងចិត្តអញ្ចឹងជាមុនញោមមុននឹងប្រាប់កូនប្រាប់ចៅចៅខ្លះជេកូនខ្លះជេត្រូវត្រៀមខ្លួនទទួលពាក្យជេនឹងផងដោយអាត្មាប្រាប់ឲ្យយកគម្របឆ្នាំត្រៀមមិញអញ្ចឹងណាការពៀក្រែងលលងមកវិញណាហ្នឹងអញ្ចឹងគឺថាពាក្យសម្ដីអាក្រក់របស់ចៅរបស់កូនដូចពាក្យឲ្យបើអញ្ចឹងហើយពាក្យអាក្រក់របស់ម៉ែឪដែលជេបដៅកូនប្រុសស្រីរាល់ថ្ងៃនឹងថាដូចទឹកភ្លៀងពរជ័យសិរីសួស្តីអញ្ចឹងញោមទទួលទៅបានសក្តីសុខណាស់ផ្អែមត្រជាក់ស្រួលអញ្ចឹងហ្នឹងកុំតែខឹងកុំតែបន្ទោសឈាមយើងបងយើងប្អូនយើងគ្រួសារយើងសាច់ញាតិយើងបកកើតអីអញ្ចឹងទេទៅបកកែប្រកាន់ខ្មោចលងអីណាប៉ុណ្ណោះណាញាតិញោមណោះហ្នឹងឯងអញ្ចឹងគេថានិយាយពីធម៌អារបស់យើងគឺថាសប្បុរសក្រៃលែង
ហើយនឹងញាតិញោមឆ្លើយថាយកសពបរោះក្រៃលែងគឺពេញចិត្តនឹងការដែលខ្លួនឯងបានធ្វើបុណ្យធ្វើល្អហើយពេញចិត្តនឹងការដឹកនាំអ្នកដតីកូនចៅក្រុមគ្រួសារយើងមិត្តភក្តិយើងឲ្យគាត់បានធ្វើល្អតាមយើងផងដែរណាញាតិញោមនេះហើយជាទំនៀមជាទម្លាប់របស់សពបរោះសពបរោះក្រៃលែងយ៉ាងដូចអ្នកត្រពាំងស្ដុកឃុំតាំងយ៉ាស្រុកព្រៃកបាសខេត្តតាកែវថ្ងៃនេះល្ងាចនេះដែលបានបំពេញហើយក្នុងពេលនឹងឯងជាចុងក្រោយនៃពធទេសនាសូមលើកយកធម៌ដែលធ្វើឲ្យមនុស្សមានសេចក្តីរីករាយក្នុងជីវិត4យ៉ាងស្ដាប់ទៅថែមបន្តិចទៀតបាននេះមើលទៅឆាន់នៅបបោនៅឯតិចទៀតចឹងហមអេវ៉ាំងចាំលើកដាក់តុកអើអាខ្ទឹមខ្ទឹមគេស្រុកនេះបំពងឈ្ងុយអក្រក់ណាស់កុំអាតន់ដាក់អើយប្រាប់ហើយថាលោកមានបេះដូងអីមែនណូកុំអាតន់ដាក់អើយលោកមានបេះដូងញាតិញោមរាល់ថ្ងៃហ្នឹងដូចជាមួយថ្ងៃហូបបាយប្រមាណ3ពេលហើយតតែតតែយប់ឡើងលាងចានលាងឆ្នាំងទៅផ្សារទិញបន្លែទិញម្ហូបធុញទ្រាន់ណាហើយមានពេលខ្លះទៅបញ្ហានៅក្នុងជីវិតនិយាយឲ្យចំមួយម៉ាត់ឲ្យឆាប់ចប់ថាសុខហែងទុកមួយណាច្រើនជាងហ្នឹងហើយឆ្លើយអត់ចេញទេមកពីទុកហ្នឹងវាលែងនិយាយទៅច្រើនបែបទៅមិនដឹងឆ្លើយពីណាទៅណាឆ្លើយអត់ចេញគ្រាន់តែមើលមុខក៏ដឹងថាទុកដូចច្រើនដល់ហើយមើលដូចណែនមើលហៅតែញឹមអត់ចេញនេះពិបាកណាស់មើលទៅលោកអាចារ្យចុះកម្មាគាត់យកមកដាក់កកោហើយតាំងទៅຫມាត់ប្រពន្ធហើយយ៉ាងនេះអូអាចារ្យកំឡោះហ៎អូទេលោកអាចារ្យបងអាត្មាខុសបាត់ទៅហាណាគាត់នៅកំឡោះចែខុសបានប្រពន្ធណាចារ្យខ្មៅអញ្ចឹងគឺអឺអ្នកញោមមានទុកច្រើនជាងសុខហើយពាក្យដែលគេសរសើរយើងវាតិចជាងពាក្យដែលគេនិន្ទាហើយអ្នកមានក៏តិចជាងអ្នកក្រច្រើនហើយអ្នកអត់ជពាក់គេក៏តិចដែរជឿអត់អ្នកជពាក់គេច្រើនអ្នកមិនជពាក់ណាតិចទេញាតិញោមអ្នកបងលួក៏ចឹងដែរច្រើននៅពេញហ្នឹងអត់មានដបោផ្ទះណាថាអត់បងលួញោមអើយប្លង់ផ្ទះហ្នឹងនៅណានៅធនាគារណោះណានៅនេះអត់អីដែរបើបងអើប្លង់ជះហ៎អោប្លង់ទេនៅម៉ាស៊ីនត្រជាក់បានន័យថាម៉េចអើសន្តិមត់ថាអាត្មាយល់ទៅចុះនៅម៉ាស៊ីនត្រជាក់អរគុណច្រើនអញ្ចឹងគឺចង់ឲ្យជីវិតរៀងរីករាយខ្លះមកជីវិតកុំឲ្យវាកាត់ទុកច្រើនពេកស្នាមញញឹមរបស់ញោមមន្តិចនឹងឯងគឺមានតម្លៃថ្លៃជាងពេះមាសពេជ្រ1000ដុល្លារមិនអាចទៅទិញស្នាមញញឹមពីគេបានទេណាញោមស្នាមញញឹមដែលយើងរៀនញញឹមបានបន្តិចនេះមានតម្លៃមិនមែន1000ដុល្លារទេព្រោះវាអត់មាននៅណាដាក់លក់អាញញឹមហ្នឹងអត់មានទេបើនៅស្រុកចិននៅស្រុកចិនវិញគាត់មួយនោះមានណាហើយទៅម្ដាយគាត់ស្លាប់ថាគ្មានញាតិគ្មានមិត្តទេមានតែទ្របអត់មានញាតិមិត្តទៅជួលអ្នកក្រប្រហែលជា50នាក់មកជួយយំដើម្បីឲ្យលុយគេ
ជួលគេមកហើយអាយំយំដោយសារលុយនេះយំអក្រក់តាណោះអ្នកតាពេងស្ដុកអូយយំសាហាវហ្មងសេចយកសេចអត់អីបងអង្គុយចុះអីបងអាថ្មលះណាក៏ដាច់ភ្លើងប្រូចនឹងក៏ទៅណាទេនោះបែបទៅហៅក៏ពីនភ្លើងហ្នឹងឯងមែនទេតាមមើលមានអ្នកដើរទៅមកតាមទៅវាតាត់ដុយតាត់ដុយខ្សែនៅតាណាមួយហើយបានងាកដាច់ឲ្យមកវិញភ្លើងណាដាច់ឲ្យមកវិញលឿនចឹងអូអូតាពាំងផ្លុកអូតាពាំងស្ដុកភ្លេចភ្លេចគិតថាតាំងយ៉ាបគេដាច់អញ្ចឹងគេដាច់លឿនអញ្ចឹងហើយគេមកវិញលឿនអញ្ចឹងណាពួកផ្លូវគេគឺស៊ូគេជាប់ឆ្នោតហ៎នៅភូមិថ្មាជាប់ដែរនោះឥឡូវចាប់ផ្ដើមប៉ណ្ណានៃអូធំយូរនឹង2ដងអស់អើយមិនអួតទេញោមមិនអួតទេហើយជប់គាត់ណាបានធំអាលោមតែមិនទាន់អួតក៏ស៊ូនៅឯកំពង់ចាមថ្មានោះហ្នឹងអានេះចង់និយាយពីអីទេមិញនេះអូនៅឯចិនគេជួលមនុស្សឲ្យទៅយំម៉ែណាហ្នឹងហើយអើអត់មានយំពីក្នុងទេយំគេជួលណោះហ្នឹងអាអញ្ចឹងទៅយ៉ាងណាមិញសំណើចដែលមនុស្សចេះសើចបាននេះមិនមានអ្នកណាជួលនេះឯងគឺមានតម្លៃថ្លៃណាស់ពលគឺញាតិញោមរៀនសบายចិត្តពួកអាត្មាមើលមកក្នុងរោងនឹងអ្នកលើកៅអីមកជុំនោះបងបងគឺថាគ្មានពីណាមួយចង់អាយុខ្លីទេសិតតអ្នកចង់អាយុវែងចង់រស់យូរហើយបើរវល់តែកើតទុកកើតទុកកើតទុកប្រហែលជាឆ្នាំក្រោយនឹងងាប់បាទខ្ញុំងាប់ទាំងអស់ប៉ុន្តែគាត់ចេះរំភ្លេចគាត់ចេះរំលែកដោយក្តីរីករាយប្រឡប់ជីវិតដោយស្នាមញញឹមរមិត្តភ័ក្ដិរយណេះនោះពេលពិបាកខ្លាំងអញ្ចឹងទៅគាត់មានពេលលំហែលងែកឡើងដឹកប្រពន្ធដឹកកូនដឹកប្តីហីដឹកប្តីខ្ញុំទៅមើលវាស្រែមើលអីហូបអីជុំគ្នាសប្បាយសើចមើលកំ្លែងមើលអីខ្លះមានន័យថាគាត់រៀនធ្វើជីវិតរបស់គាត់ឲ្យស្រាលខ្លួនខ្លះកុំឲ្យធ្ងន់ខ្លួនពេកហើយឲ្យសប្បាយចិត្តឲ្យបានច្រើនកុំឲ្យកាត់ទុកច្រើនពេកពីព្រោះមនុស្សកាត់ទុកច្រើនរស់អត់បានវែងខ្ញុំរស់អត់បានយូរទេហ្នឹងហើយខ្ញុំរស់អត់បានយូរទេហើយដូចម៉ែខ្លះពុកខ្លះនៅជាមួយកូនល្ងង់ហ្នឹងសើចរាល់ថ្ងៃដែរសើចរាល់ថ្ងៃក៏គាត់ថានៅជាមួយកូនដែលល្ងង់ហ្នឹងបែបអាយុខ្លីទាំងហើមអត់ដល់គ្នាទេព្រោះតែប្រើតែទិញនេះទៅទិញនោះមកតាំងកពិតវាមួយយ៉ាងដែរញោមចិត្តវាមិនដាច់ហើយស្រឡាញ់កូនខ្លាំងប្រើឲ្យទៅទិញ2000ឲ្យទៅទិញអឺ1000ឲ្យទៅទិញអំបិលហើយ1000ទៀតឲ្យទៅទិញស្ករអានោះរត់ទៅដល់កន្លែងលក់ផ្លេចបោកមកវិញសួរម៉ែម៉ែលុយ2000ហ្នឹងលុយអាលុយណាម៉ែឲ្យទិញស្ករហើយអាលុយណាម៉ែឲ្យទិញបិលយាយតាពាំងស្ដុកធឺធឺហ្នឹងមានទេភូមិយើងបិលលើហ្នឹងមានណាហ្នឹងម៉ែអាលុយណាម៉ែឲ្យទិញស្ករមិញហ្នឹងហើយអាកដាស់មួយណាម៉ែឲ្យទិញបិលមិញហ្នឹងមកសួរអាលុយហ្នឹងសួរទៅចឹងហ្នឹងញោមហ្នឹងចឹងហ្នឹងចង់ថាម៉ែហ្នឹងគាត់ហួសចិត្តគាត់ទៅគាត់សោយដែរទៅមកខ្ញាក់ហ្នឹងក៏ដូចជាម៉ែបានអាយុវែងដែរណាញោមហ
ហ្នឹងហើយអញ្ចឹងគឺញោមចំណុចញោមចង់បានភាពរីករាយនៃជីវិតត្រូវសិក្សាធម៌4យ៉ាងទី1គឺអីគេទី1ញាតិញោមមិនច្រណែនគេញាតិញោមណាសូមអនុមោទនីនឹងទី1ឲ្យលឺតិចមកណាអត់ច្នែនមិនសូវលឺទេបើច្នែនលឺអើយលឺអញ្ចឹងកុំច្នែនគេណាញោមណាញោមអស់ច្នែននៅក្នុងឧបមាតែគេពាក់ពេជ្រមួយផ្លែកមកអញ្ចឹងយើងអត់អីពាក់ហើយច្នែនឬក៏សុបាយមួយគេអត់ច្នែនទេហើយក៏អត់សុបាយដែរអត់មានអីពាក់ផងប៉ាន់ក៏មិនច្នែនគេដែរល្អញោមប៉ុណ្ណឹងបានសុខហើយណានាបានសបោសុបាយហឺហាប៉ុណ្ណាយើងត្រេកអរសុបាយជាមួយគេទៅកុំច្រណែនគេណាញោមយើងច្នែនគេយើងអត់បានសុខទេដឹងនៅច្នែនទៅបាន1000ដុល្លារមកចាំប្រឹងច្នែនច្នែនវាចំណេញតែច្នែនទៅឲ្យបានអាមកបបាឲ្យគ្មានបានអីមកវិញការមិនច្រណែនអ្នកដតីនាំឲ្យជីវិតយើងរីករាយញោមសូមអនុមោទនីណាឆ្លាតណាស់ញោមទៅប្រឹងច្នែនអីប៉ុនសំភីប៉ុនដែលគេមានមកល្អយើងទៅប្រឹងទៅច្នែនធ្វើអីណាប៉ុនណោះវាអត់មានបានអីមកទេហើយទី2ញាតិញោមណាគឺថាបើកចិត្តឲ្យទូលាយកុំប្រកាន់ច្រើនអ្នកណាស្រឡាញ់អ្នកណាស្អប់ក៏យើងបើកចិត្តឲ្យទូលាយទៅកុំទៅប្រកាន់អ្នកណាដែលមិនបានធ្វើល្អដាក់យើងអីចឹងណាបើកចិត្តឲ្យទូលាយអញ្ចឹងបើកចិត្តឲ្យទូលាយជាមនុស្សមានអំណោយទានជាមនុស្សមានចិត្តតែជារហូតអញ្ចឹងណានឹងមិនតោងមិនតាងមិនមួមិនម៉ៅណាឈ្នះឲ្យគេឈ្នះដោយជោគជ័យអញ្ចឹងទៅអាហ្នឹងឯងយើងជាមនុស្សមានជីវិតរស់នៅដោយរីករាយដោយមិនប្រកាន់ច្រើនញាតិញោមមិនហួងហែងច្រើនមិនមែនតតទៅឲ្យណានេះអញ្ចេះទៅណានោះអញ្ចោះទៅមិនប្រកាន់ច្រើនពេកណាញោមនឹងឯងជីវិតរីករាយជីវិតស្រស់ថ្លាចំណែកទី3សូមអនុមោទនីចំណែកទី3ញាតិញោមត្រូវធ្វើបុណ្យឲ្យបានច្រើនធ្វើល្អឲ្យបានច្រើនណាមិនធ្វើល្អដាក់យើងធ្វើល្អណាមិនឲ្យទានយើងជាអ្នកឲ្យទានណាមិនស្ដាប់ធម៌ទុកឲ្យយើងអ្នកស្ដាប់ចឹងណាណឹងណាមិនបានបំរើគោរពស្វាមីដោយធម៌ទុកឲ្យយើងអ្នកគោរពឆ្លាញ់បំរើស្វាមីដោយធម៌ណាមិនឆ្លាញ់កូនទុកឲ្យយើងអ្នកឆ្លាញ់កូនចិញ្ចឹមកូនចម្លងវាឲ្យដល់កោដល់ត្រៃយើងស្ម័គ្រចិត្តធ្វើអំពើល្អហើយយើងនឹងដែរមិនចាំបាច់ត្រូវការការតបស្នងអ្វីទាំងអស់ពីណាម្នាក់ដែលយើងបានជួយដែរនេះឯងជាចំណុចទី3ដែលធ្វើជីវិតយើងឲ្យរីករាយសូមអនុមោទនាចំណែកទី4ចុងក្រោយគេដូចញាតិញោមជ្រាបស្រាប់ហើយបំពេញសេចក្តីល្អទុកបង្ការជីវិតចុងក្រោយស្លាប់ទេទាំងអស់គ្នានេះ100ឆ្នាំទៀតហ្នឹងមិនដឹងពីណាទៅនៅចែកដីវត្តណាណាទៅនៅម៉ងឯណាណានៅកោតឯណាសិតតែមានរៀងខ្លួនអស់ណាថាតាមលោកមួយមើលហើយលើហ៎ទេបំផាត់បើមិនដុតគឺកប់ទេបាញ់ចប់បើមិនកប់គឺដុតហ្នឹងអើយកមួយណាយកទៅណាបបោគ្រឿងឲ្យបាញ់សងហ្នឹងយកទៅណាកប់ហើយដុតគួរតែគិតពីរឿងស្លាប់ហ្នឹងឲ្យបានច្រើនទៅបានយើងបន្ថយការឆ្លោះគ្នាការប្រកាន់ហួងហែងកំណាញ់ព្រមធ្វើប៉ុនហ្នឹងកាត់បន្ថយបានច្រើនដោយសារយើងគិតថាយើងមិនទៀង
អត់ទៀងទេមិនដឹងស្អែកបានជួបគ្នាទៀតទេអត់ខំប្រឹងធ្វើបុណ្យឲ្យបានច្រើនណាញាតិញោមណាតន់ជីវិតនៅរស់អ្នកងាប់គេងាប់អស់ហើយហើយកុំបាច់ថាងាប់ថាស្លាប់ទៅវាព្រោះស្លាប់ព្រោះហ៎អីអ្នកតាពេងស្ដុកស្លាប់ហ្នឹងព្រោះហ៎ល្អអញ្ចឹងចឹងស្លាប់ហ្នឹងវាងាប់ទៅតែមួយអញ្ចឹងបាច់ទៅស្លាប់អីពេងទេញោមស្ងប់ងាប់ចិត្តទៅងាប់ទាំងអស់គ្នាហ្នឹងអ្នកលើខែបោចបោចហ្នឹងក៏ងាប់ដែរគ្រាន់តែងាប់ក្រោយយាយដូច្នេះញោមទៀតមុននឹងយើងធ្វើដំណើរពីលោកនេះទៅត្រូវសាងសេចក្តីល្អបន្ទុំបណ្ដោះឧបនិស្ស័យល្អនោះឲ្យបានច្រើនយើងនឹងស្លាប់ទៅជាមួយគ្នានឹងអំពើល្អស្លាប់ទៅជាមួយគ្នានឹងសេចក្តីល្អគ្រប់យ៉ាងនេះឧបនិស្ស័យនេះនឹងនាំយើងទៅជួបតែប្រទេសល្អជួបមនុស្សល្អជួបប្តីជួបប្រពន្ធជួបពុកម៉ែជួបកូនល្អរាល់រាល់ជាតិដែលសារយើងដាំពូជល្អនឹងឯងសូមអនុមោទនាខោបួនយ៉ាងដែលធ្វើឲ្យជីវិតរីករាយចប់ត្រឹមប៉ុណ្ណឹងណាញាតិញោមណាតាមការវេលាដ៏សមគួរប៉ុណ្ណឹងចា